សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់សាលាភាសាអង់គ្លេស Edniche នៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នានឹងរៀនពីការអានហើយការអាននេះគឺជាកម្រិត starter ឬក៏ជាកម្រិត beginner សម្រាប់អ្នកណាគេដែលទើបតែចាប់ផ្ដើមរៀនភាសាអង់គ្លេសនៅក្នុងមេរៀននេះយើងនឹងពិនិត្យមើលអត្ថបទខ្លីមួយដែលវាគឺជាមេរៀនទី27ហើយសម្រាប់យើងនៅក្នុងឈុតដែលតាក់ទងជាមួយនឹងការអានកម្រិតដំបូងនេះហើយសម្រាប់មេរៀនទី27នេះគឺយើងនឹងពិនិត្យមើលប្រធានបទមួយដែលមានចំណងជើងថា a famous animal សត្វដែលល្បីល្បាញមួយមុននឹងយើងចាប់ផ្ដើមមេរៀនរបស់យើងបើសិនជាអ្នកណាគេអត់ទាន់បាន subscribe ទៅប៉ុស្តិ៍ YouTube របស់សាលាភាសាអង់គ្លេស Edniche ទេកុំភ្លេចចុច subscribe ផងពីព្រោះថានៅពេលដែលយើងមានវីដេអូមេរៀនថ្មីទៀតអ្នកទាំងអស់គ្នានឹងទទួលបាន notification ឥឡូវនេះយើងចាប់ផ្ដើមមេរៀនរបស់យើងទាំងអស់គ្នាចាំមុននឹងខ្ញុំអានហើយបញ្យល់ដល់អ្នកទាំងអស់គ្នាថានៅក្នុងអត្ថបទហ្នឹងគេមានអីចង់ឲ្យយើងរៀនខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាអានដល់ខ្លួនឯងសិនណាពីព្រោះការអានរបស់អ្នកទាំងអស់គ្នាដល់ខ្លួនឯងហ្នឹងហើយប្រៀបបីដូចជាអ្នកទាំងអស់គ្នាសាកល្បងដើរដល់ខ្លួនឯងចឹងដើម្បីឲ្យដឹងថាអ្នកទាំងអស់គ្នាចេះពាក្យណាអត់ចេះពាក្យឡើយណាពាក្យណាមានការពិបាកក្នុងការបញ្ចេញសលេងអីចឹងទៅហើយចាំពេលខ្ញុំអានអ្នកទាំងអស់គ្នាអាចប្រៀបធៀបបានចឹងដើម្បីអានអ្នកគ្នាគ្រាន់ចុច pause វីដេអូនេះសិនឈប់វាមួយផ្លែតហើយអានស្ងាត់ៗដល់ខ្លួនឯងម្ដងពីរដងបីដងទៅឥឡូវនេះឈប់វីដេអូហើយអានចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានអានណាយ៉ាងហោចណាស់ក៏ម្ដងដែរឥឡូវនេះខ្ញុំអានឲ្យអ្នកគ្នាស្ដាប់ហើយអ្នកគ្នាអាចប្រៀបធៀបបាន Unit 27 A famous animal One of the most famous animals in Australia is the kangaroo The kangaroo is famous for having a pouch on its belly, but only female kangaroos have these pouches. Baby kangaroos are very small as your thumb. Mother kangaroos keep their tiny babies in their pouches. These tiny babies grow very big and strong though. Adult kangaroos can be up to 7 feet or 210 centimeters tall. With their powerful legs, they can jump up to 9 meters. ចឹងខ្ញុំអានចប់ហើយបើសិនជាអ្នកទាំងអស់គ្នាតាមមិនទាន់ទេអ្នកគ្នាអាចខាវីដេអូទៅខាងក្រោយបានមើលឡើងវិញពីព្រោះថានេះគឺជាវីដេអូណាចឹងខាចុះខាឡើងម្ដងក៏បានដែរពីព្រោះថាល្បឿននៃការរៀនរបស់យើងវាអត់ដូចគ្នាអាចអ្នកខ្លះលឿនអ្នកខ្លះយឺតអីចឹងណាចឹងបើយឺតកុំមានអារម្មណ៍ស្មុគស្មាញខាវីដេអូចុះខាវីដេអូឡើងទៅហើយអានោះគឺជាប្រយោជន៍នៃការរៀនតាមលក្ខណៈវីដេអូហ្នឹងហើយឥឡូវនេះយើងមកមើលអត្ថបទរបស់យើងទាំងអស់គ្នា Unit 27 A famous animal មេរៀនទី27សត្វមួយដែលមានភាពល្បីល្បាញ One of the most famous animals in Australia is the kangaroo គេថាសត្វមួយក្នុងចំណោមសត្វដែលល្បីល្បាញខ្លាំងជាងគេនៅប្រទេសអូស្ត្រាលីគឺជាសត្វកង់ហ្គូរូចឹងពាក្យមួយក្នុងចំណោមគឺយើងនិយាយចេះណា one of the អីចឹងទៅចឹងមួយក្នុងចំណោមសត្វដែលល្បីល្បាញជាងគេគឺអញ្ចឹង one of the most famous animal ម្នាក់ក្នុងចំណោមអ្នកមានជាងគេគឺ one of the richest people ម្នាក់ក្នុងចំណោម5នាក់ one of the 5 people ចឹង one of មួយក្នុងចំណោម The kangaroo is famous for having a pouch on its belly គេថាសត្វកង់ហ្គូរូហ្នឹងគឺល្បីល្បាញដោយសារវាមាន pouch នេះនៅពីមុខក្បាលពោះរបស់វា pouch ហ្នឹងដូចជាថង់មួយចឹងថង់ស្បែកមួយរបស់សត្វកង់ហ្គូរូអ្នកគ្នាអាចទៅមើលនីតិឯកសារសត្វអីនឹងដឹងអាថង់ស្បែកដូចស្បែកចឹងហើយវាដាក់កូនវានៅក្នុងហ្នឹង But only female kangaroos have these pouches វាថាប៉ុន្តែមានតែសត្វកង់ហ្គូរូញីឯដែលមានអាថង់ហ្នឹង Baby kangaroo are very small as your thumb គេថាសត្វកង់ហ្គូរូដែលកើតមកភ្លាមៗកូនង៉ែតហ្នឹងគឺវាមានរូបរាងតូចមែនតើតូចស្មើទៅនឹងមេដៃរបស់យើងអញ្ចឹង thumb គឺមេដៃណាតូចស្មើគឺប្រើចេះ as small as ធំស្មើគឺ as big as លឿនស្មើគឺ as fast as Mother kangaroos keep their tiny babies in their pouches គេថាកង់ហ្គូរូដែលជាម្ដាយនេះគឺទុកកូនង៉ែតកង់ហ្គូរូតូចៗហ្នឹងនៅក្នុងអា pouch ហ្នឹងអញ្ចឹងពាក្យតូចមួយទៀតគឺពាក្យ tiny នេះអញ្ចឹង tiny គឺតូចប៉ុន្តែបើប្រៀបធៀប tiny មួយ small គឺ tiny នឹងតូចជាង small ហ្នឹងទៀតThese tiny babies grow very big and strong though គេថាប៉ុន្តែកង់ហ្គូរូកូនង៉ែតដែលតូចៗហ្នឹងគឺវានឹងធំឡើងធំហើយខ្លាំង Adult kangaroos can be up to 7 feet or 2 meter 10 centimeter tall គេថាសត្វកង់ហ្គូរូដែលពេញវ័យ adult កង់ហ្គូរូគឺអាចមានកម្ពស់ tall នេះកម្ពស់
កម្ពស់រហូតដល់7 feet ឬក៏2 ម៉ែត្រមួយទឹកអញ្ចឹងពេលដែលយើងនិយាយកម្ពស់បើសិនជាយើងចង់បញ្ជាក់ថាកម្ពស់ប៉ុន្មានគេទៅសេបានអញ្ចឹងឧទាហរណ៍យើងប្រាប់គេថា I am 180 centimeter tall ខ្ញុំមានកម្ពស់1.8 ម៉ែត្រអញ្ចឹងយើងដាក់តួលេខមួយមកហើយដាក់នៅពីមុខពាក្យ tall ហ្នឹងទៅ With their powerful legs they can jump up to 9 meters គេថាដោយសារជើងដែលមានថាមពលខ្លាំងរបស់ពួកគេអាចលោតបានចម្ងាយរហូតដល់9 ម៉ែត្រចឹងនេះគឺសត្វកង់ហ្គូរូណាហើយខ្ញុំជឿថាអ្នកនរគ្នាស្គាល់ថាកង់ហ្គូរូនឹងមិនហើយនេះគឺអត្ថបទដែលយើងបានអានមិញហ្នឹងចុះឥឡូវនេះយើងទៅមើលលំហាត់ម្ដងនេះគឺលំហាត់របស់យើងហើយចឹងអ្នកនរគ្នាសាកយក ABCD នេះដាក់ចូលទៅនេះគឺលំហាត់មួយទៀតចឹងសំណួរគេសួរអ្នកនរគ្នាចេះ ABCD នេះដែរខាងក្រោមនេះគឺជាលំហាត់សង្ខេបហើយតាមរយៈរូបភាពនេះគឺ pouch អ្នកនរគ្នាដូចថងមួយចឹងនៅមុខក្បាលពោះហ្នឹងចឹងឃើញកូននៅក្នុង pouch ហ្នឹងចឹងឈប់វីដេអូតិចមកហើយធ្វើលំហាត់ហ្នឹងទៅពីព្រោះថាធ្វើលំហាត់ហ្នឹងហើយបានបញ្ជាក់ថាអ្នកនរយល់មេរៀនច្បាស់ប៉ុណ្ណាចឹងត្រឡប់ទៅកន្លែងលំហាត់ទី1ដែលខ្ញុំបានបង្ហាញទៅឈប់វីដេអូតិចគួយធ្វើលំហាត់ហ្នឹងស្ងាត់ដោយខ្លួនឯងហើយចាំមើលថាតើអ្នកនរធ្វើត្រូវបានប៉ុណ្ណាពីព្រោះថានៅពេលអ្នកនរ play វីដេអូវិញនៅខាងចុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីចម្លើយថាត្រូវឬក៏ខុសចឹងឈប់វីដេអូហើយធ្វើលំហាត់ទៅអូខេឥឡូវនេះយើងមកមើលលំហាត់របស់យើងទាំងអស់គ្នា Mike is a ឬក៏ an so he's very tall ចឹង Mike is an adult គេថា Mike គឺជាមនុស្សពេញវ័យម្នាក់ចឹងហើយបានគាត់ខ្ពស់ខ្លាំងណាស់ That rabbit can jump far គេថាសត្វទន្សាយមនុស្សអាចលោតបានឆ្ងាយ There were 30 children and 7 on the school trip ចឹង7អីគេគឺ 7 mothers ចឹងក្មេង30នាក់ម្ដាយ7នាក់ I just ate 4 slices of pizza my is big ចឹង my គេណាគឺ my belly គេថាខ្ញុំទើបតែញ៉ាំ pizza អស់4 slice ក្បាលពោះរបស់ខ្ញុំគឺធំក្បាលពោះគឺ belly What is the reading mainly about តើ reading នេះនិយាយពីអីបើតាមរយៈការអានរបស់យើងគឺនិយាយអំពី a special thing about kangaroos នេះចំណុចពិសេសរបស់សត្វកង់ហ្គូរូគឺនិយាយពី pouch របស់វាហ្នឹង What do kangaroo do with their babies តើកង់ហ្គូរូនឹងធ្វើមិនខ្លះជាមួយនឹង baby របស់វាគឺមិនយ៉ាងណាអ្នកគ្នាគឺ carry them in their pouches ជាងយើងហៅថា pouch ណាមិនហៅថា belly ទេ belly ដូចយើងហ្នឹងមានតែមួយទេអីនៅក្នុង belly យើងគឺមានតែនៅក្នុងពោះយើងក្នុងអាហ្នឹងដូចជាចំណីអាហារអីវិញអញ្ចឹងយើងញ៉ាំចូលមកជុតក្នុងហ្នឹងប៉ុន្តែ pouch នេះមិនមែនគេញ៉ាំចូលណាគឺគេដាក់នៅក្នុងហ្នឹងកើតហើយដាក់ក្នុងហ្នឹងទៅហើយវារស់នៅដល់ធំវាចេញមកវិញមកហើយបើអ្នកនេះធ្លាប់មើលឯកសារសត្វណាពេលដែលវាចេញក្រៅបើវាភ័យខ្លាចវាអាចចូលវិញបានទៀតតោះតែវាធំពេញវ័យមកវាលេងចូល What does tiny mean in the reading ចឹង tiny មានន័យថាម៉េច very small which is not true តើរឿងមួយណាដែលអត់ពិត Kangaroo are from Australia អានេះដូចពិតទេ Kangaroo grow up to be strong អានេះពិតដែរ A baby kangaroo is the same size as your thumb អានេះក៏ពិតដែរ All kangaroo have pouches អានេះខុសនេះពីព្រោះគេប្រាប់យើងថា only the females មានតែ kangaroo ញីឯងបានមានឈ្មោះអត់មាន Kangaroo are from Australia they are famous for the pouches on their belly However only female kangaroo have these A baby kangaroo is very small so it lives in its mother pouch Adult kangaroo have again now powerful legs and can jump far ចឹងចប់ហើយណាអ្នកទាំងអស់គ្នាមានតែប៉ុណ្្នឹងទេហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើលំហាត់នេះបានត្រូវច្រើនបើសិនអ្នកគ្នាធ្វើបានត្រូវច្រើនមានន័យអ្នកគ្នាយល់មេរៀននឹងច្រើនបើធ្វើបានត្រូវច្រើននេះត្រឡប់ទៅមើលវិញមើលថាហេតុអីបើខ្លួនឯងធ្វើបានត្រូវច្រើនបើអ្នកទាំងអស់គ្នាយល់ថាមេរៀននេះមានប្រយោជន៍កុំភ្លេចចុច like ផងហើយ share វីដេអូនេះទៅឲ្យអ្នកដទៃទទួលបានប្រយោជន៍ពីវាផងហើយបើសិនជាអត់ទាន់បាន subscribe ដល់ post YouTube របស់សាលាភាសាអង់គ្លេស Edniche ទេកុំភ្លេចចុច subscribe ផងនៅពេលដែលយើងមានវីដេអូថ្មីអ្នកនឹងទទួលបាន notification អរគុណច្រើនដែលបានចំណាយពេលជាមួយខ្ញុំនៅក្នុងវីដេអូនេះខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូមេក្រោយទៀត